សូមស្វាគមន៍មកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទឃើញថាការវគ្គទី1ហ្នឹងអ្នកគ្រូបានជម្រាបហើយមិនហ្នឹងគឺយើងនិយាយបកក្រោយទៅវិញបន្តិចតែប៉ុន្តែនៅរឿងថ្ងៃសិក្សាសាលាធំហើយឃើញថាមិនហ្នឹងនៅក្នុងឃ្លីបវីដេអូក៏ឃើញមានកញ្ញាឌីសូនតាអីស្វាគមន៍អញ្ចឹងដែរកញ្ញាឌីសូនតាកាត់ឆ្នាំឃើញទៅជួយមានឯកជនរហូតហ៎ចាអរនេះយើងចូលមកដល់វគ្គទី2នេះដែលពីកម្មវិធីនឹងមានប្រធានបទបន្ថែមបាទអ្នកគ្រូឥឡូវយើងនិយាយទៅកាន់ខាងរឿងសិក្ខាសាលាបន្ថែមបន្តិចសិនបាទអ្នកគ្រូមានអីចង់បំពេញបន្ថែមដល់ការពីវគ្គមុនបន្តចប់បាទអូកាប់ទៅមុននេះខ្ញុំនិយាយឲ្យអស់ហើយគាត់ថាគោបំណងដែលយើងរៀបក្នុងឆ្នាំនេះគឺយើងបើកផ្លូវដោយសារអីយើងមានគម្រោងរៀបចំសិក្ខាសាលាហុងស៊ុយលំដាប់ពិភពលោកដែលមិនមែនយើងទទួលសម្រាប់តែសិស្សធម្មតាសិស្សរៀនទេតែជាគ្រូចិនសាលំដាប់ប្រទេសបន្តាមបណ្ដាប្រទេសផ្សេងៗនៅជុំវិញពិភពលោកមកចូលរួមបាទចាវាជាកម្មវិធីដែលពិសេសមួយចាដោយសារអីរៀងរាល់ឆ្នាំយើងមានការប្រជុំចិនសាលំដាប់ពិភពលោករៀងរាល់ឆ្នាំតាមបណ្ដាប្រទេសផ្សេងៗឧទាហរណ៍ការឆ្នាំមុនហ្នឹងឆ្នាំ2018គឺយើងធ្វើនៅឥណ្ឌូនេស៊ីបាទកាលពីអរេពីឆ្នាំ2017នៅឥណ្ឌូនេស៊ីដល់ពេល2018គេធ្វើនៅជប៉ុនអូកាយ៉ាម៉ាដល់ពេលក្នុងឆ្នាំ2019នេះគឺគម្រោងយើងធ្វើនៅប្រទេសសិង្ហបុរីចាប្រទេសសិង្ហបុរីតែនៅក្នុងឆ្នាំ2020នេះកំពុងតែគិតថាតើស្រុកខ្មែរឬក៏អាមេរិកចាអញ្ចឹងចាំមើលសិនអត់មើលខាងដើមឡើងសិនចានេះគ្រូជឿទៅរាល់សិក្ខាសាលាលោកគ្រូចិនសែលំដាប់ថាពិភពលោកចិនសែលបីលបីប្រទេសផ្សេងហ្នឹងប្រមាណប្រទេសដែលចូលរួមនេះគ្រូហើយភាគច្រើនបើគ្រូចិនសែហ្នឹងប្រទេសណាខ្លះដែលសម្បូរជាងគេហើយមានចំនួនលើហុងស៊ុយជាងគេនេះគ្រូបាទអូបើនិយាយពីក្នុងឆ្នាំ2018ណាចា2018ចិនសែដែលចូលជួលលំដាប់ចិនសែឆ្នាំប្រចាំប្រទេសលំដាប់ប្រចាំឆ្នាំ2018នេះគឺបានទៅជនជាតិអាកាំងចាជនជាតិអាមេរិកអាកាំងតែគ្រូជឿទៅតែបើនិយាយពីភាសាហុងស៊ុយពាក្យថាចិនសាយតាមខ្ញុំដឹងពីតូចពីណាគឺជនជាតិចិនហ្នឹងគ្រូទៅសម្រាប់ខ្មែរហ្នឹងក៏មិនសូវមានខ្មែរបើមានអបិយជំនឿវិញហ្នឹងតាបើតែបើនិយាយពីអាកាំងហ្នឹងលែងជឿសោះលែងជឿសោះហ្មងចាមិនគួរជឿបាទដោយសារអីយើងបាញ់ចាស់អត់ដឹងទីមួយគេថាចេះម្ដងឆ្ងល់អត់កើតចាចាពីមុនយើងគិតថាឲ្យតាហុងស៊ុយគិតថាជាជំនឿសាសនារបស់ចិនតែក៏ពិតហុងស៊ុយអត់មានជាជំនឿសាសនារបស់ចិនទេហុងស៊ុយគឺការកណនាធៀបទាំង5ដែលនៅជុំវិញខ្លួនយើងឲ្យល្អតិកណនាតារាសាស្ត្រធ្វើមិនឲ្យជួយយើងបានចាដល់ពេលខាងចិនជាតិអាកាំងដូចខាងបរទេសហ្នឹងខាងបារាំងខាងពតឡែនញូហ្សេឡង់អាមេរិកគាត់សិក្សាមកថាការពិតហុងស៊ុយមិនមែនជាជំនឿទេអញ្ចឹងក្នុងនោះមានតាំងពីអ៊ីស្លាមមានតាំងពីឥណ្ឌាចាមានតាំងពីឥណ្ឌាអាមេរិកគឺគ្រប់ដល់តែពេលចូលទៅជួបពិភពលោកបាត់ដឹងថាអូខ្មែរយើងមានតែមួយគាត់ចាគាត់ទៅដល់កាន់ទុំចេះស្រុកខ្មែរចាលើកទុំចេះស្រុកខ្មែរអឺម្នាក់ងាយជួយមានតែម្នាក់ថៃគេនៅគេគេនៅមាន3នាក់3នាក់ឡើងថៃគេលើកមានតុងចៃគេមួយគេបាន3នាក់ទៅពេលខ្ញុំខ្មែរម្នាក់ឯងចឹងហ្មងដល់ទៅពេលទៅមើលប្រទេសផ្សេងៗសັດតាក្រាំងសុខសាន្តហ្មងរឿងខ្ញុំស្ញាក់ផ្អើលថ្ងៃនេះគឺបងប្អូនខ្មែរស្លាមមកគាត់ជឿលោកហុងស៊ុយដែរចាទៅទូហ្មងទៅទូហើយតែគាត់តំណាងប្រទេសបាទចាដល់ពេលយើងចូលទៅជួលការពិតឆ្នាំនេះជាឆ្នាំដំបូងដែលខ្ញុំចូលជួលចិនសាអន្តរជាតិហើយយើងបានសិក្សាពីអ្វីដែលជា share គ្នាដល់ពេលធម្មតាចិនសាទៅចូលលំដាប់នឹងហើយគឺគេលេងរៀនហើយតែគេ share ពីបទពិសោធន៍គ្នាទៅវិញទៅមកចាដូចថាខ្ញុំឆ្នាំនេះខ្ញុំមើលនៅកន្លែងណាខ្លះរៀបយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចយើងឡើងទៅសូអញ្ចឹងឡើងសូមើលថាអូខេដល់ពេលដើម្បីឲ្យចិនសាជំនាន់ក្រោយដែលគាត់អត់ទាន់បានខ្លាយទៅជាទទួលបានអវ៉ាត់គេហៅ master ចាចាចាតែទៅរៀនអញ្ចឹងណាអត់ទាន់បានទទួលចិនសាឆ្នាំដល់ប្រទេសអញ្ចឹងគេទៅសិក្សាបន្ថែមបន្ថែមចាដល់ពេលចូលទៅភ្ញាក់ surprise មែនតើឡើងប្រកាសមួយអាក្រាំងពីរអាក្រាំងបីអាក្រាំងជនជាតិចិនអត់មានសោះចាចាស់ខាងសិង្ហបុរីណាគ្រូសិង្ហបុរីមានច្រើនចាសិង្ហបុរីទទួលបានច្រើនការពិតទៅដល់ពេលដែលយើងចូលដល់អញ្ចឹងមិនយើងដឹងថាអូស្ដេចចិនសាយពិភពលោកគឺមាននៅសិង្ហបុរីច្រើនជាងគេចាសិង្ហបុរី3នាក់នៅហុងកុងម្នាក់បាទចាហើយស្ដេចចិនសាយមួយទៀតគឺអក្រាំងទៀតបាទដល់ទៅពេលជនជាតិចិនអត់មានមានត្រឹមតែ master ទេប៉ុន្តែក្នុងឆ្នាំនេះជនជាតិចិនអត់មានទាំងជួននឹងទេមានតែហុងកុងនិងតៃវ៉ាន់ហើយនិងម៉ាឡេ
បាទអញ្ចឹងបើយើងនេះតាយើងអត់ខ្លាចទេដែលហេតុឯងបានជាប្រទេសសិង្ហបុរីជាកូនប្រទេសតូចមួយបាទថានៅលើកោះតូចមួយចា៎បាទដែលហេតុឯងបានជាច្រឡំសេដ្ឋកិច្ចគឺរីកចម្រើនខ្លាំងមែនទែនបាទតាំងយើងនឹងគេទៅខ្លាំងបានអីបានទៅលើសិង្ហបុរីមកដល់អស់ចា៎ហើយទៅដល់ដឹងហើយទៀតថាទៅសិង្ហបុរីស្អីក៏ខ្លាចដែរចា៎នៅតែចង់ទៅបាទខ្ញុំចង់បានថាលោកចូអ៊ីគាត់បាទចាពិបាកនឹងរឿងតកូនម្ចាស់ណាចាអូខេអូចឹងហើយបានទេដល់ពេលដែលយើងចូលទៅជួអន្តរជាតិណាយើងទទួលបានបទពិសោធន៍ច្រើនចាក្នុងពេលប្រជុំហ្នឹងកញ្ញាឌីសូនីតាបានទៅតែតាប៉ុន្តែបានចូលប្រជុំឯនៅក្រៅវិញដែរសាអីមិនចឹងសាមិនចឹងសាកូនសិស្សសំណប់លោកគ្រូចាកូនសិស្សសំណប់របស់ Grand Master ចាទៅដល់ឌីសូនីតាអត់ចោះក៏ត្រូវអញ្ជើញចោះដែរចាឃើញមកកូនសិស្សបន្តិចមិនអស់ចិត្តខ្លាំងណាស់ចាដល់ពេលអញ្ចឹងនេះជាហេតុផលដែលយើងអញ្ជើញ Grand Master មកសុខខ្មែរចាហើយម្យ៉ាងទៀតយើងចង់ឲ្យពិភពលោកយើងដឹងថាអូខេពេលនេះខ្មែរយើងក៏មានមុខនៅជួបអន្តរជាតិដែរចាអរគុណអ្នកគ្រូបានសង្ឃឹមថាឆ្នាំ2020ខាងមុខបើយើងនឹងទទួលបានសិទ្ធិជាម្ចាស់ផ្ទះសិទ្ធិជាម្ចាស់ផ្ទះដើម្បីរៀបចំសិក្ខាសាលាសម្រាប់គ្រូចិនសែនបាទជុំវិញពិភពលោកចូលរួមក្នុងប្រទេសយើងចាបាទពេលនេះប្រហែលជាឌីសេនីតាសុំច្បាប់សិនបាទចាំបើពីកម្មវិធីដល់ពេលសម្រាប់ហើយចាំថាតែឆ្នាំកលឆ្នាំ2019នេះតើមានបាតុភូតធម្មជាតិអ្វីកើតឡើងដែលរឿងมันអាចព្រៀងទុកហើយក៏มันអាចគិតទុកមុនបានដែរប៉ុន្តែអ្នកគ្រូអាចទស្សន៍ទីដឹងថាវាកើតមានអីខ្លះអញ្ចឹងប្រកាសពីសម្ពាធសម្រាប់បន្តិចសិនបាទ